ហត្ថជនបរទេស258នាក់នៅខេត្តមណ្ឌលគិរីពាក់ព័ន្ធទីតាំងអនឡាញខុសច្បាប់ទីតាំងប្រព្រឹត្តបទល្មើសឆបោកតាមអនឡាញដោយជនជាតិបរទេសមួយក្រុមត្រូវកម្លាំងជំនាញនគរបាលជាតិបានបើកប្រតិបត្តិការបង្ក្រាបដោយឃាត់ខ្លួនជនបរទេស258នាក់និងបញ្ជូនទៅអគ្គនាយកដ្ឋានអន្តរប្រវេសន៍តាមរថយន្តក្រុងទាំងយប់ហេតុការណ៍នេះបានកើតឡើងចំណុចអគារមេគង្គ74កាលពីថ្ងៃទី6ខែមីនាឆ្នាំ2025ស្ថិតក្នុងក្រុងសែនរមខេត្តមណ្ឌលគិរីប្រតិបត្តិការទ្រង់ទ្រាយធំនេះគឺក្រោយទទួលព័ត៌មាននិងសេចក្តីរាយការណ៍ដែលផ្ញើចូល Page Facebook របស់ក្រសួងមហាផ្ទៃកាលពីថ្ងៃទី6ខែមីនាឆ្នាំ2025កម្លាំងនគរបាលនៃអគ្គស្នងការដ្ឋាននគរបាលជាតិសហការជាមួយកម្លាំងនគរបាលខេត្តមណ្ឌលគិរីក្រោមការបញ្ជារបស់លោកនាយឧត្តមសេនីយ៍ស្ថិតអគ្គស្នងការនគរបាលជាតិបានបើកប្រតិបត្តិការបង្ក្រាបនៅអគារមេគង្គ74អតីតផ្ទះសំណាក់ក្នុងក្រុងសែនរមខេត្តមណ្ឌលគិរីសមត្ថកិច្ចជំនាញបានឃាត់ខ្លួនជនបរទេស258នាក់របាយការណ៍បានបង្ហាញថាក្នុងចំណោមជនបរទេសដែលត្រូវបានឃាត់ខ្លួនគឺមានស្មើ4សញ្ជាតិមានចិន247នាក់មីយ៉ាន់ម៉ា9នាក់ម៉ាឡេស៊ីម្នាក់និងវៀតណាមម្នាក់ក្រោយចុះបង្ក្រាបកម្លាំងនគរបាលជំនាញបានរកឃើញថាជនសង្ស័យ14នាក់ចិន7នាក់និងមីយ៉ាន់ម៉ា7នាក់ដែលមានសញ្ញាណពាក់ព័ន្ធប្រព្រឹត្តសកម្មភាពប្រើអំពើហិង្សានិងបង្ខំឲ្យធ្វើការកម្លាំងនគរបាលបានបញ្ជូនជនសង្ស័យ14នាក់និងជារងគ្រោះជនជាតិចិនម្នាក់ទៅស្នងការដ្ឋានខេត្តមណ្ឌលគិរីដើម្បីសាកសួរនាំបន្តអានដោយសំឡេងសັບ